សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងប្រាប់អំពីរបៀបបដូរគណនី Facebook នៅលើ Master Post App ការបដូរគណនី Facebook មិនអាចធ្វើបានតាម Facebook App បានទេដោយសារតែ Master Post App ប្រើគណនី Facebook ដែលបាន log in នៅក្នុង Safari ដូច្នេះប្រសិនបើ Safari នៅតែ log in ជាមួយគណនី Facebook ចាស់ប្រព័ន្ធនឹងយកគណនីចាស់មកប្រើដោយស្វ័យប្រវត្តិនេះជាមូលហេតុដែលធ្វើឲ្យអ្នកខ្លះនៅតែឃើញគណនី Facebook ចាស់នៅពេល log in ក្នុង Master Post App សម្រាប់ការបដូរគណនី Facebook នៅលើ iPhone សូមអនុវត្តតាមជំហានខាងក្រោមជំហានទី1សូមបើកកម្មវិធី Safari នៅលើ iPhone របស់អ្នកបន្ទាប់មកសូមវាយពាក្យ web.facebook.com នៅក្នុងប្រអប់ស្វែងរកជំហានទី2បន្ទាប់ពីទំព័រ Facebook បើកឡើងសូមចូលទៅកាន់ menu ហើយជ្រើសរើស Log Out ដើម្បីចេញពីគណនី Facebook ដែលកំពុងប្រើជំហានទី3បន្ទាប់ពី Log Out រួចសូម Log In ចូលគណនី Facebook ថ្មីដែលអ្នកចង់ប្រើជាមួយ Master Post App ដើម្បីជៀសវាងបញ្ហាកើតឡើងម្ដងទៀតសូមប្រាកដថាអ្នកបាន Log Out គណនីចាស់និង Log In គណនីថ្មីតាម Safari ជាមុនសិនបន្ទាប់ពី log in គណនីថ្មីបានជោគជ័យសូមត្រឡប់ទៅកាន់ Master Post App ហើយបន្តការប្រើប្រាស់ជាធម្មតាសូមអរគុណ